ប្រសិនបើស្វាមីនាងជាអ្នកធំមែននោះប្រកាសសាងស្នេហ៍លាក់លៀមទាំងឡាយណារបស់តារាល្បីៗគឺជាមុខសញ្ញានៃការតាមដានរបស់មហាជនហើយភាគច្រើនតារាមិនហ៊ានបញ្ចេញមុខប្តីនោះអាចមកពីរោងសម្ពាធពីគូស្នេហ៍តែម្ដងធ្វើជាប្តីដារាចម្រៀងស្រីរូបនេះមិនដែលមានអង្គរៈតាមហែហោមអមដំណើរគឺនាងច្រើនតែជិះរថយន្តតែម្នាក់ឯងឬជាមួយប្អូនប្រុសរបស់នាងទៅឆាកតន្ត្រីគេថាជម្រើសតិចតួចបំផុតដែលអ្នកមេម៉ាយសុខស្រីនាងដែលខ្លាច
ប៉ុន្តែតាំងពីរស់នៅជាស្ត្រីមេម៉ាយកាយរងាជាង1ទសវត្សមកនេះនៅមិនទាន់មានដំណឹងថាអ្នកមេម៉ាយរូបស្រស់នេះនឹងចូលរោងការជាលើកទី2នោះឡើយប្រិមិត្តជាទីមេត្រីព្រមមានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព្រមមានថ្មីថ្មីស្ដីដំណឹងតាមដានជាមួយ NC Channel សូមចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា